នាយក្រូចខំលាក់ចរិតពិតជាយូរណាស់មកហើយ តែពេលនេះអស់លាក់ហើយនាយក្រូចអើយ អោមណូនេះអោមដានមុតក៏ល្អដែរលោកអើយ អត់បងញ៉ាំអស់ អូយបងពិតជាឃ្លានមែនថែមទៀតទៅណាអូយប្រឡាក់មាត់បងហើយនេះអើយ ទឹកនោះទេ ឆ្ងាញ់ណាស់លោកអើយ ព្រោះតែចរិតពិតនិងនិស័យចិត្តពីកំណើតបានជំរុញឲ្យដួងចិត្តនាយក្រូចញាប់ញ័រភ្លេចទាំងដកដង្ហើមនាយទាំងបេះដូងស្លាប់ទៅតាមតារាល្បីឈ្មោះបានសំដូចបំណង អនុញ្ញាតឲ្យខ្ញុំសុំមុខវិញបានអត់លោកឲ្យមុខខ្ញុំវិញលោកឲ្យមុខខ្ញុំវិញ ខុសពីកញ្ញាគង់ចាន់រដ្ឋាតារាចម្រៀងដ៏ល្បីនាងចង់ស្លាប់ម្ដងហើយម្ដងទៀតតែមិនបានសម្រេចដោយក្តីប្រាថ្នាសោះ អេកុំលោតតាលោតខ្ញុំបាញ់ ចោះក៏បានដែរពូអាខ្ញុំឆ្ងល់ខ្ញុំសុំសួរមួយមើលអាលោតទឹកស្លាប់ខ្លួនហើយអាឡានបុកហើយអាត្រូវក៏កាភ្លើអាណាងាប់ស្រួយជាងពូ ហេមកសួរខ្ញុំចឹងខ្ញុំដាល់ងាប់ទេ តើហេតុអ្វីទៅបានជាអ្នកទាំងពីរស្អប់ពិភពលោកអីយ៉ាងនេះ អូយឈឺកណា ហើយមកឈឺកមរំបិលបៀមនៅស្រែកទៅបកាច់អីលើក ចម្លើយមាននៅក្នុងរឿងអស់ទោះហ្មងទីតា ដឹកនាំរឿងដោយលោកព្រំច័ន្ទបូរ៉ានិងលោកគង់វុធី ហ៎ហិចបាត់លោកមុនទៅណាទៅ អាត្មានៅលើណា ហា នឹងចាប់បញ្ចាំងចាប់ពីថ្ងៃទី9ខែឧសភាឆ្នាំ2014តទៅ។